Pasalខ្ញុំឈ្មោះ Saravuth ជាគ្រូបង្រៀនភាសាអង់គ្លេសនៅសាកលវិទ្យាល័យមួយ បាទថ្ងៃនេះយើងនឹងសិក្សាអំពីប្រភេទ verb ពីរទៀតបាទគឺ main verbs ហើយនិង auxiliary verb បាទគេអាស័ព្ទបាទ main នោះមានន័យថាចម្បងឬក៏គេអាស័ព្ទសំខាន់គេអាស័ព្ទគោលបាទ auxiliary verbs មានគេអាស័ព្ទជំនួយបាទតើ main verbs នឹងយ៉ាងម៉េច auxiliary verb យ៉ាងម៉េចបាទសូមមើលទាំងអស់គ្នាបាទសូមមើលឧទាហរណ៍ Jenny drives a car to work បាទអញ្ចឹងគេរិយាស័ព្ទគឺ drives បាទអញ្ចឹង drives គឺជាគេអាស័ព្ទយើងហៅថា main verb បាទឧទាហរណ៍មួយទៀត Jenny is a teacher បាទអញ្ចឹងគេអាស័ព្ទគឺបាទ is បាទអញ្ចឹង is គឺជា main verb បាទឧទាហរណ៍បន្តទៀត They are playing music បាទអញ្ចឹងយើងឃើញថាគេអាស័ព្ទមាន2បាទគឺ are ហើយនិង playing បាទអញ្ចឹង are នេះគឺជា auxiliary verb ចំណែក playing នេះគឺមកពីគេអាស័ព្ទ play បាទវាគឺជា main verb បាទសូមបន្តទៀត They have been to China បាទអញ្ចឹងគេអាស័ព្ទ have ហើយនិង been បាទអញ្ចឹង have នេះគឺជា auxiliary verb ចំណែក been នេះគឺជា main verb បាទមកពីគេអាស័ព្ទ to be បាទបន្តទៀត he can swim បាទអញ្ចឹងគេអាស័ព្ទ can ហើយនិង swim បាទអញ្ចឹង can គឺជា auxiliary verb ចំណែក swim គឺជា main verb បាទអញ្ចឹងយើងឃើញឧទាហរណ៍មិញបាទអញ្ចឹងវាមាន auxiliary verb ខ្លះវាមាន main verbs ខ្លះបាទតើអ្វីទៅជា main verbs គេអាស័ព្ទបង្គោលបាទឬក៏គេអាស័ព្ទសំខាន់ It is the important verb in the sentence that typically show the action or state of being of the subject បាទវាគឺជាគេអាស័ព្ទគោលឬគេអាស័ព្ទសំខាន់នៅក្នុងប្រយោគ that typically show បាទដែលបង្ហាញជាធម្មតាវាបង្ហាញពីសកម្មភាពឬក៏ state បាទ state មានជាលក្ខណៈបាទនៃអ្វីមួយ The main verb is also called lexical verb, principal verb or full verb បាទអញ្ចឹងយើងអាចហៅឈ្មោះវាបានច្រើនយ៉ាងអាចហៅវាថាជា main verb បាទយើងអាចហៅវាជា lexical verb យើងអាចហៅឈ្មោះថាជា principal verb ឬក៏អ្នកខ្លះអាចហៅថា full verb ហៅមួយណាក៏បានដែរនៅក្នុងនេះខ្ញុំសូមប្រើពាក្យ main verb Main verbs can stand alone or they can be used with an auxiliary verb យើងមើលឧទាហរណ៍មិញឃើញខ្លះៗហើយថាគេអាស័ព្ទខ្លះអាចឈរដោយខ្លួនឯងបានក្នុងប្រយោគហ្នឹងគឺមាន verb តែមួយទេបាទហើយគេអាស័ព្ទខ្លះគឺប្រើជាមួយ auxiliary verb នៅខាងមុខណាបាទ There are thousands of main verbs and we can classify them in several ways បាទបើគិតពីគេអាស័ព្ទបង្គោលឬក៏ main verbs នឹងវិញគឺមានច្រើនមែនតើអញ្ចឹងយើងក៏បែងចែកវាទៅជាបាទថ្នាក់បាទដូចតទៅបាទទី1 main verb is an action verbs បាទមេរៀនមុនខ្ញុំបានបង្ហាញថាអ្វីគឺជា action verbs បាទ action verb គឺជាគេអាស័ព្ទទាំងឡាយណាដែលបង្ហាញអំពី action បាទយើងមើលឧទាហរណ៍នេះ please accept our sincere apologies បាទសូមទទួលការសុំទោសបាទដោយស្មោះស្ម័គ្រអំពីយើងខ្ញុំបាទចឹងគេអាស័ព្ទ accept បាទចឹង accept នេះគឺជា main verb បាទ main verb នេះវាជា action verb បាទឧទាហរណ៍មួយទៀត I had to run to catch the bus បាទចឹងខ្ញុំត្រូវតែរត់ដើម្បីឲ្យទាន់ឡានក្រុងបាទចឹងពាក្យ run បាទចឹង run នេះគឺជា main verb បាទហើយវាក៏ជា action verb បាទវាបង្ហាញពីសកម្មភាព main verbs as state verbs បាទគេអាស័ព្ទ main verb ខ្លះគឺជា state verb បាទគេអាស័ព្ទ state verb គឺជាគេអាស័ព្ទទាំងឡាយណាដែលមិនបង្ហាញអំពីសកម្មភាពបង្ហាញពី state ឬក៏ជា condition មកជាលក្ខខណ្ឌអ្វីមួយបាទឧទាហរណ៍ក្នុងនេះ if you love each other why not get married បាទអញ្ចឹងពាក្យ love បាទអញ្ចឹង love នេះគឺជា state verb ហើយវាក៏ជា main verb ដែរមួយទៀត
Do you really believe him បាទអញ្ចឹងពាក្យ believe បាទអញ្ចឹង believe នេះគឺជា state verb ហើយវាក៏ជា main verb ដែរបាទអញ្ចឹង state verb ជាគេសព្ទដែលមិនបង្ហាញពីសកម្មភាពគឺបង្ហាញពី state ឬក៏ជា condition បាទ main verb as a linking verbs បាទ main verb ខ្លះគឺជា linking verbs បាទអ្វីជា linking verb បាទ linking verb គឺជាប្រភេទរបស់ state verb ដែលជាទូទៅនៅពីក្រោយវាអាចជា noun ឬក៏ជា adjective បាទវាមិនបង្ហាញអំពីសកម្មភាពទេប៉ុន្តែវាបង្ហាញថាnoun ឬក៏ adjective បាទជាអ្វីបាទឬក៏បង្ហាញអំពីលក្ខណៈអ្វីរបស់ subject បាទតកតទៅនឹង verb បាទអញ្ចឹងយើងមើលគេសព្ទ is អញ្ចឹង is នឹងគឺជា linking verb បាទហើយវាគឺជា main verb នៅពីក្រោយវាគឺជា noun អញ្ចឹងណា Jenny is a teacher បាទអញ្ចឹងគាត់គឺជាគ្រូបាទអញ្ចឹងជាអ្វីនឹងហើយបាទវាជា linking verb ណាបាទឧទាហរណ៍មួយទៀត that sounds interesting បាទស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍អញ្ចឹងពាក្យ sounds បាទនេះគឺជា linking verb ហើយវាក៏ជា main verb ដែរពីព្រោះយើងមើលវាបាទជា main verb ប៉ុន្តែវាជា linking verb ភាសានៅក្រៅវាជា adjective ស្ដាប់ទៅយ៉ាងម៉េចគឺវា interesting បាទវាបង្ហាញបាទថា sound វាយ៉ាងម៉េចណាបាទ main verb as transitive verb បាទ main verb ខ្លះគឺជា transitive verb បាទដែលមានរៀនមុនខ្ញុំក៏បានបង្ហាញដែរអ្វីជា transitive verb transitive verb គឺជា verb ទាំងឡាយណាដែលនៅពីក្រោយវាមាន direct object អញ្ចឹងយើងមើលពាក្យ saw អញ្ចឹងវាជា main verb បាទវាជា transitive verb ពីព្រោះនៅពីក្រោយវាពាក្យ elephant នេះបាទវាជា direct object របស់ពាក្យ saw បាទឧទាហរណ៍មួយទៀត love my family very much បាទអញ្ចឹងពាក្យ love គឺជា main verb ហើយវាក៏ជា transitive verb ដែរបាទនេះវាជាប្រភេទ state verb បាទឧទាហរណ៍ខាងមុនវាជា action នេះជា state verb ហើយនៅពីក្រោយវាក៏មានពាក្យ direct object គឺពាក្យ my family គ្រួសារខ្ញុំអញ្ចឹងវាជា transitive verb ហើយវាក៏ជា main verb ដែរបាទ main verb as intransitive verb បាទអ្វីទៅជា intransitive verb បាទ intransitive verb គឺជា verb ទាំងឡាយណាដែលនៅពីក្រោយវាគឺអត់មាន direct object ទេហើយបើសិនជាមាន object មួយទៀតយើងទៅនៅចន្លោះនោះវាត្រូវតែមាន preposition មួយទៀតបាទជាយើងមើលពាក្យ John goes to school បាទអញ្ចឹងពាក្យ goes គឺជា main verb ហើយវាជា intransitive verb ពីព្រោះនៅពីក្រោយវាអត់មាន direct object ទេបាទអញ្ចឹងនៅពីក្រោយនេះបាទអញ្ចឹង to school នេះបើយើងគិតទៅវាជា prepositional phrase ដែលដើរតួជា adverb ទេបាទណាមិនមែនជា object ទេបាទ object គឺជា noun ឬក៏ជា pronoun បាទនេះវាជា main verb ណាបាទ he arrived late បាទអញ្ចឹងពាក្យ arrived ក៏វាជា main verb ដែរហើយវាក៏ជា intransitive verb ដែរពីព្រោះនៅពីក្រោយវាអត់មាន direct object ទេបាទ late នេះគឺជា adverb main verbs as regular verbs បាទអញ្ចឹងអ្វីទៅជា regular verb យើងមើលឧទាហរណ៍មានន័យថា base form គេអាសព្ទដើម past tense គេអាសព្ទបាទពីខ្ទង់ទី2ពាក្យអតីតឬក៏គេអាសព្ទខ្ទង់ទី3ណាបាទអញ្ចឹង regular verb យើងមើលទៅបើសិនជាខ្ទង់ទី2និងខ្ទង់ទី3យើងគ្រាន់តែថែម ed បាទនេះគេអាសព្ទទាំងឡាយណាដែលคล้ายទៅជាអតីតបាទខ្ទង់ទី2 verb 2និង verb 3ខ្ទង់ទី3កាលណាយើងគ្រាន់តែថែម ed បើ verb ទាំងអស់ហ្នឹងគេហៅថាជា regular verbs បាទឧទាហរណ៍ she looked across to the other side of the room បាទអញ្ចឹងវាជា main verb ហើយវាក៏ជា regular verb ដែរបាទឧទាហរណ៍មួយទៀតបាទដូចគ្នាគឺគេអាសព្ទខ្ទង់ទី2និងទី3យើងគ្រាន់តែថែម ed បាទអញ្ចឹងឧទាហរណ៍ I worked at a store បាទអញ្ចឹងនេះគឺជា main verb ហើយក៏វាជា regular verbs ដែរបាទចុះ main verb ខ្លះវាជា irregular verb បាទ irregular verb គឺយើងប្រៀបធៀបដូចនេះមានន័យថាគេអាសព្ទខ្ទង់ទី1ទី2និងទី3បាទវាអាចខុសគ្នាបាទយើងមើលខ្ទង់ទី2និងទី3ដូចគ្នាប៉ុន្តែវាខុសពីខ្ទង់ទី1ហើយយើងអត់ថែម ed ទេបាទអញ្ចឹងវាជា irregular verb បាទដូចគ្នាយើងមើល cut វាដូចគ្នាមែនប៉ុន្តែវាមិនថែម ed ទេតើគេអាសព្ទណាដែលថែម ed នៅខ្ទង់ទី2និងទី3បាទជា regular បាទខុសពីហ្នឹងវាជា irregular ហើយគេអាសព្ទមិនទៀងទាត់បាទ regular គឺជាគេអាសព្ទទៀងទាត់បាទឧទាហរណ៍មួយទៀត do did done យើងមើលទី2ទី3គឺវាអត់ថែម ed ទេណាបាទ
anh ấy bị đôi tìm mối mà anh ấy đôi bên đây bị thay mình đi về vì nơi đây chỉ irregular verb từ đây chẳng thì họ I bought my car second hand mà nhầm tình là mặt tận là he cut himself và còn một luôn ảnh what have you done to your hair và đấy anh bạn tuổi ấy và soạn tuổi cái bạn mới được đôi chiều mà anh dẫn nó ưu đi họ đấy và main verb as Catenative verbs và chân main verb là chỉ Catenative và sẽ cái Catenative này Catenative verb cứ chỉ main verb đại nơi bị cài vía main verb mùi tiệt và chủ đi họ biệt là bày cho mình biệt want have hay nữa like và chẳng như bên đâu bị cài vía main verb như vậy và đi họ I want to see a movie chẳng như mình bị want muối để bị cài vía see mình tiệt và cho the two đấy chẳng như cứ chỉ Catenative và she helped clean the house mà chẳng như nơi bị cài vía có main verb mình tiệt đại mình đã dùng từ structure vía có cái này mình thú này mình thú tệ I like eating chocolate và chẳng nơi bị cài vía có main verb mình tiệt đại mình trái việc ing và dùng từ tụm lông khóc để tụm họ và chẳng verb để main verb mình tiệt là bị cài từ bị tụm lông như mấy cái đó verbประเภทนั้นkia trả chỉ Catenative verb mà tiếng tụm on cứ chỉ main verb màยืน chọn main verb hay là những chỗ đó auxiliary verb và cái sắp chung nuôi ta ở với tới chia kia là sắp chung nuôi an auxiliary verb also known as a helping verb is used with a main verb to help express the main verb's tense or passive voice và auxiliary verb mà cái sắp chung nuôi rồi có cái prapi một tiết helping verb cái sắp chung nuôi được cái nghĩa mà này vàត្រូវបានគេប្រើជាមួយ main verb ដើម្បីបញ្ជាក់អំពី tense អំពីកាលឬក៏ជា passive voice បាទមេរៀនក្រោយៗខ្ញុំនឹងបង្ហាញអំពីកាលបានមានច្រើនណាហើយនឹងក៏មានមេរៀន passive voice នៅក្រោយៗទៀតដែរបាទអញ្ចឹងក្នុងនេះយើងមិនលម្អិតទេគ្រាន់តែបង្ហាញទាក់ទងទៅនឹង auxiliary verb តែប៉ុណ្ណោះបាទជាទូទៅ auxiliary verb ចែកទៅជា2បាទគឺទី1គេហៅថា primary auxiliary verb ឬក៏ main auxiliary verbs និងទី2គេហៅថា modal auxiliary verb ឬក៏យើងហៅខ្លីហៅថា modal verbs បាទ primary auxiliary verb នឹងគឺមាន3មានអីខ្លះគឺមាន to be to do ហើយនិង to have បាទហើយ be នឹងគឺអាចចែកទៅជាទម្រង់ច្រើនបាទនេះវាអាចជា present អាចជា past អញ្ចឹងទៅបាទនេះបាទអញ្ចឹងam is are was were បាទអាចមាន been អីចឹងទៀតហើយណាបាទ been will be បាទនេះជា future យើងប្រើពាក្យ will មួយទៀតបាទឧទាហរណ៍ខ្លះ he was singing for an hour យើងមានពាក្យ verse he is singing in the shower បាទចឹងយើងពាក្យ is he will be singing tomorrow ចឹង will be he has been playing football ចឹងពាក្យ been បាទចឹងទាំងអស់នេះគឺជា auxiliary verb to be ដែលបង្កើត sentence នីមួយៗនឹងឲ្យទៅជា tense បាទឧទាហរណ៍នេះ was singing បាទវាជា past continuous អានេះ is singing វាជា present continuous will be singing វាជា future continuous has been playing បាទវាជា present perfect continuous បាទហើយ tense នីមួយៗនឹងមាននៅមេរៀនបន្តទៀតបាទThe house is or was built បាទនេះគឺជា passive voice បាទនេះជា present simple នេះជា past simple បាទនេះ passive voice has or have been will be built បាទជា future passive បាទនេះបាទmean to be ឬ to do បាទចឹងមានខ្លះមាន does មាន do មាន did បាទនេះបាទឧទាហរណ៍ he does not play football បាទបង្កើតទៅជា negative vàនេះជា main verb នេះជា auxiliary verb he did not play បាទវាជាបាទ negative ដែរនេះជា present នេះជា passive does he play football បាទនេះជាបង្កើតជាសំណួរ present did he play football នេះបង្កើតជាសំណួរ past បាទ to have ចុះ have វាមានអីខ្លះបាទវាអាចបង្កើត form ទៅជា has have had បាទ will have ឧទាហរណ៍ he had eaten the chicken before we could stop him អញ្ចឹង
had eaten បាទវាជា past perfect he has eaten បាទវាជា present perfect will have eaten បាទវាជា future perfect បាទអញ្ចឹងទាំងអស់នេះបង្កើតទៅជា tense ណាបាទអញ្ចឹង auxiliary verb have បាទគេសព្ទជំនួយ have វាបង្កើតទៅជា tense ពី future ទៅ perfect ចុះមកដល់ modal auxiliary verb ឬក៏ modal auxiliary verbs វិញមានអីខ្លះបាទជាទូទៅគេសព្ទ modal auxiliary verb បាទឬក៏ modal verb ហ្នឹងគឺគេច្រើនតែបង្ហាញអំពី necessity ភាពចាំបាច់ possibility បាទភាពដែលកើតឡើង intention ជាបំណងឬក៏ជា ability ឬក៏ជាសមត្ថភាពបាទមានអីខ្លះមានដូចជាពាក្យ must shall will should would ought ought to can could may ហើយនឹង might បាទសមុទ្រឧទាហរណ៍បាទតកតងនឹងការប្រើប្រាស់ modal verb ទាំងនេះបាទនឹងអាចមានមេរៀនមួយដែលតម្លៃតកតងទៅ modal verb តែម្ដងបាទឧទាហរណ៍ you must act promptly អូខេបាទអ្នកត្រូវតែធ្វើសកម្មភាពឲ្យបានភ្លាមៗមែនទេបាទឲ្យលឿនមែនទេ can you speak Spanish I would go if I could afford it បាទតើហើយបើសិនមានលុយគ្រប់គ្រាន់នោះឬក៏មានពេលគ្រប់គ្រាន់នោះបាទ he said he might reconsider his decision បាទអញ្ចឹងទាំងអស់នេះគឺជាឧទាហរណ៍នៃ modal auxiliary verb បាទឧទាហរណ៍ថែមទៀត I ought to visit my family បាទគួរតែ we should get to London before midday បាទគួរតែ may I come in បាទឧទាហរណ៍អូខេ thank you បាទអរគុណដែលបានមើលវីដេអូនេះ